កាលពីវីដេអូមុនខ្ញុំធ្លាប់បានបង្ហាញជូនអ្នកទាំងអស់គ្នារួចមកហើយនៅកាមេរ៉ាសុវត្ថិភាពនៅតាមគេហដ្ឋានប៉ុន្តែថ្ងៃនេះខ្ញុំមកវិឆ័យដែលជាអ្នក review ផ្ដាច់មុខរបស់ channel MyTech KH នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីឧបករណ៍រក្សាសន្តិសុខមួយប្រភេទដែលផលិតឡើងដោយក្រុមហ៊ុនដ៏ល្បីឈ្មោះមួយគឺ Hikvision ហើយឧបករណ៍ដែលខ្ញុំកំពុងនឹងរៀបធ្វើការបង្ហាញនេះមានឈ្មោះថា Hikvision Wireless Control Panel ឬយើងអាចហៅថា AX Hubជាដំបូងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាតើនៅក្នុងប្រអប់របស់ AX Hub មួយនេះមានអ្វីខ្លះអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងមកកោះកេះរបស់វាជាមួយគ្នាក៏រលេចមកមើលនៅក្នុងប្រអប់របស់វាវិញយើងឃើញមានដូចជាក្បាល control panel 1 PIR detector ចំនួន1 key fob ឬ tele បញ្ជា1 magnetic contact ឬដែលយើងហៅថា dual sensor សម្រាប់ដាក់ជាមួយទ្វារចំនួន1គូនិងគ្រឿងខ្សែខ្យងដោយដុំ power របស់វាមួយចំនួនទៀតនៅក្នុងនេះបើយើងនិយាយពីឧបករណ៍ប្រភេទ security alarm វាមានយូរណាស់មកហើយប៉ុន្តែសម្រាប់ model ថ្មីនេះរបស់ Hikvision វាពិតជាមានភាពទំនើបកម្មជាងមុនច្រើនវាមិនមែនអាចប្រើបានតែ SIM card មួយមុខនោះទេវាក៏អាចប្រើជាមួយនឹង Wi-Fi ក៏ដូចជាខ្សែ network បានផងដែរសម័យនេះ Wi-Fi មានស្ទើរតែគ្រប់ផ្ទះទៅហើយដោយយើងគ្រាន់តែភ្ជាប់វាទៅកាន់ Wi-Fi ឲ្យវាមានសេវាអ៊ីនធឺណិតនោះទោះពេលដែល SIM card របស់យើងមិនមានលុយក៏ដោយក៏វាអាចផ្ញើសារជា notification តាមរយៈ mobile app ឲ្យយើងបានដឹងជាដំណឹងផងដែរម្យ៉ាងទៀតសម្រាប់ SIM card ដែលយើងប្រើប្រាស់វិញ AX Hub អាច support ដល់ទៅកម្រិត 4G ដែលអាចធ្វើឲ្យការ call ផ្ញើសារនិង internet SIM card មានល្បឿនលឿននិង smooth ល្អនៅខាងក្រោយខ្នងរបស់វានេះយើងនឹងមិនឃើញមានរុនសម្រាប់ដោតដោយ power នោះទេដោយយើងត្រូវដោះសន្ទះមួយនេះជាមុនសិនទើបឃើញមានរុនសម្រាប់ដោតដោយ power និងកន្លែងដាក់ថ្មរបស់វានៅពេលដាច់ភ្លើងវិញ AX Hub ក៏បានភ្ជាប់មកជាមួយនៅថ្មផ្ទុកថាមពលសម្រាប់ប្រើប្រាស់បានរហូតដល់ទៅ12ម៉ោងឯណោះដើម្បីទ្រទ្រង់ឧបករណ៍មិនឲ្យរលត់ដែលនេះក៏ជាទំហំសមល្មមមួយដែរលក្ខណៈពិសេសមួយទៀតរបស់ control panel AX Hub នេះគឺវាអាចភ្ជាប់បានរហូតដល់ទៅ32 device ដែលមានន័យថាយើងអាចភ្ជាប់វាទៅកាន់ sensor ឬឧបករណ៍ការពារនៅតាមកន្លែងផ្សេងៗបានរហូតដល់ទៅ32ឧបករណ៍ដែលនេះគឺជាចំនួនច្រើនមួយសម្រាប់យើងអាចពង្រាយសន្តិសុខអេឡិចត្រូនិកនៅក្នុងផ្ទះបានជាច្រើនកន្លែងក្នុងពេលតែមួយរីឯឧបករណ៍ sensor វិញគឺមានច្រើនប្រភេទទៅតាមតួនាទីរបស់វាប៉ុន្តែខ្ញុំសូមលើកយកតែ sensor សំខាន់ចំនួន4មកបង្ហាញដល់អ្នកទាំងអស់គ្នាឧបករណ៍ទី1នេះគឺ PIR detector ដែលអាចចាប់យកសកម្មភាពផ្សេងៗនៅក្នុងបរិវេណរបស់វារហូតដល់ទៅ10ម៉ែត្រនិងទម្ងន់ចាប់ពី24គីឡូក្រាមឡើងទៅអញ្ចឹងសម្រាប់លោកអ្នកដែលមានសត្វចិញ្ចឹមគឺមិនមានបញ្ហាសម្លេងអលឺរំខាននោះទេនៅពេលដែលសត្វចិញ្ចឹមរបស់អ្នកដើរកាត់ឧបករណ៍មួយនេះងាកមកមើលឧបករណ៍ទី2នេះវិញគឺ magnetic contact ដែលជា sensor សម្រាប់ដាក់ជាប់ជាមួយនឹងទ្វារឬបង្អួចហើយវានឹងផ្ដល់សញ្ញា alert ចូលមកទូរស័ព្ទដៃរបស់យើងនៅពេលមាននរណាម្នាក់បើកទ្វារចេញចូលហើយយើងក៏អាចកំណត់ចន្លោះម៉ោងឲ្យវា alert បានផងដែរចំណែកឧបករណ៍មួយនេះវិញគឺជា sensor សម្រាប់ផ្ដល់ដំណឹងនៅពេលដែលមានភ្លើងឆាបឆេះដោយ sensor របស់វាមានប្រតិកម្មជាមួយនឹងផ្សែងហើយវានឹងផ្ដល់សញ្ញាដល់យើងនៅពេលដែលវាស្រូបបានផ្សែងដែលកំពុងតែហុយចំណែកឯ sensor ចុងក្រោយនេះគឺជា panic button ដែលសម្រាប់ចុចនៅពេលដែលមានអាសន្នអ្វីមួយហើយយើងអាចកំណត់ឲ្យវា call ឬផ្ញើសារទៅកាន់សមត្ថកិច្ចបានភ្លាមៗតែម្ដងឧបករណ៍មួយនេះខ្ញុំសូម recommend ឲ្យបងប្អូនដែលមានអាជីវកម្មផ្សេងៗដូចជាធនាគារហាងលក់មាសឬហាងលក់ទូរស័ព្ទដៃគួរតែពិចារណាទិញយកទៅប្រើពីព្រោះយើងនឹងអាចបង្ការបញ្ហាផ្សេងៗបានទាន់ពេលវេលាមកដល់ការភ្ជាប់ device នីមួយៗវិញក៏មិនពិបាកអ្វីដែរដោយយើងគ្រាន់តែចុចប៊ូតុងមួយនេះហើយយកឧបករណ៍ sensor មកដាក់ជិត control panel នោះវានឹងស្គាល់ដោយស្វ័យប្រវត្តិចំណែកឯ tele បញ្ជាវិញគឺយើងអាចភ្ជាប់ជាមួយ control panel បានចំនួន8ដែលសម្រាប់ទុកនៅពេលដែលយើងមិនមានទូរស័ព្ទនៅជិតដៃ AX Hub អាចភ្ជាប់ជាមួយកាមេរ៉ាបាន2គ្រាប់ដោយនៅពេលដែលមាននរណាម្នាក់លួចចូលក្នុងផ្ទះរបស់យើងនោះវានឹង alert notification ហើយយើងអាចថតសកម្មភាពនោះទុកមុនពេល alert 3វិនាទីនិងក្រោយពេល alert 2វិនាទីសរុបទៅឧបករណ៍ AX Hub មួយនេះគឺជាសន្តិសុខអេឡិចត្រូនិកឆ្លាតវៃមួយដែលងាយស្រួលក្នុងការប្រើប្រាស់និងផ្ដល់សុវត្ថិភាពដល់យើងគ្រប់ពេលវេលាកុំភ្លេចរង់ចាំតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបន្តទៀតដោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបក្នុងការប្រើប្រាស់នៅឧបករណ៍មួយនេះតាមរយៈកម្មវិធីទូរស័ព្ទដៃគឺ mobile app Hikvision ហើយអ្វីដែលពិសេសនោះគឺសូមអ្នកទាំងអស់គ្នាជួយចុច subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី MyTech KH មុនគេនៅពេលនេះខ្ញុំបាទវិឆ័យសូមអរគុណដល់អ្នកទាំងអស់គ្នាក្នុងការចំណាយពេលវេលាដើម្បីមើលវីដេអូរបស់ខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀត